សិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគោរពស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KA ឬក៏គុនខ្មែរប្រដាល់ហើយនៅថ្ងៃនេះខ្ញុំបានវិលត្រឡប់មកវិញទៀតហើយក៏បានដកស្រង់នៅជាព័ត៌មានថ្មីក្តៅដែលតាក់ទងទៅនឹងវិស័យកីឡារបស់ព្រះរាជាណាចក្រកម្ពុជាដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមាសំដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KA យើងខ្ញុំបាទសិនជាពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីជាបន្តបន្តទៀតហើយនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីល្អទៀតហើយដែលតាក់ទងទៅនឹងគុណខ្មែរនិងមានវត្តមានចេញទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់ MX នៅប្រទេសថៃអញ្ចឹងពុកម៉ែបងប្អូនកុំឲ្យខាតពេលយើងចូលទៅសាច់រឿងពុស្ដាដូចតទៅឃីមបូរ៉ានិងម៉ាន់ដានិងកីឡាករថៃ8រូបទៀតជាបេក្ខភាពដណ្ដើមខ្សែក្រវ៉ាត់ MX ឆាប់ឆាប់នេះអញ្ចឹងតាក់ទងទៅនឹងឃីមបូរ៉ាទៅស្រុកថៃទៅម្ដងឈ្នះមកឯចំណែកម៉ាន់ដាវិញទៅស្រុកថៃមករយៈចុងក្រោយនេះអត់តន់ចាញ់ទេជាបាយល្អអញ្ចឹងឃីមបូរ៉ានិងម៉ឺនដានឹងត្រូវតតល់ជាមួយនឹងកីឡាករថៃ8រូបទៀតអូវ៉ាវាយវាយដល់កហើយនឹងឲ្យបោកនឹងយើង2ទៀតវាស្មើ10រូបទៅហើយហើយចំណែកប្រាក់រង្វាន់យើងអត់តន់ដឹងទេថាវាបានប្រមាណប៉ុតប្រកបក៏ប៉ុន្តែយើងដឹងថាមានកីឡាករកម្ពុជាយើង2រូបចូលរួមប្រកួតប្រជែងតដាងខ្សែក្រវ៉ាត់ MX នៅសង្វៀន MX នៅប្រទេសថៃអញ្ចឹងមករយៈចុងក្រោយនេះឃើញថាប្រទេសថៃគេចាប់អារម្មណ៍កម្ពុជាខុសពីធម្មតាគេចាប់អារម្មណ៍ច្រើនមែនតើតាក់ទងទៅនឹងសង្វៀនមិចមួយថៃ MX មួយថៃ Super Champ អីជាដើមហ្នឹងឃើញថាចាប់អារម្មណ៍កម្ពុជាឃើញថាយកកីឡាករកម្ពុជាទៅវាយច្រើនមានទាំងតកោសោតសោតប៊ុនធីសោតខេវិនមានតកោលឃីមមានឃីមបូរ៉ាមានម៉ឺនដាហុងជីវុនមានកីឡាករឡុងចិនមានកីឡាករជាច្រើនរូបទៀតដែលឡើងទៅវាយនៅទីនោះហើយឃើញថាការប្រកួតជោគជ័យរបស់សិស្សក្លឹបឆ្មាសក៏ឃើញថាល្អដែរតាក់ទងទៅនឹងអេលីនសាន់និងកីឡាករអេលីនភក្តីអញ្ចឹងតាក់ទងទៅនឹងសាច់រឿងទាំងអស់ពុកម៉ែបងប្អូនចូលរួមខមមិនលើកទឹកចិត្តដល់កីឡាករកម្ពុជាម៉ឺនដាក៏ដូចជាកីឡាករឃីមបូរ៉ាផងដោយសារអីយើងទៅវាយនេះគឺនាងជាតិតែម្ដងហើយអ្វីដែលខ្ញុំកត់សម្គាល់ឃើញថាឃីមបូរ៉ាមករយៈចុងក្រោយនេះឃើញថាសមត្ថភាពរបស់គេក៏កើនឡើងជាលំដាប់ដែរតាំងពីខ្ញុំចាប់អារម្មណ៍គាត់ខ្លាំងចាប់ពីគាត់វាយជាមួយទូនពេការប្រកួតចុងក្រោយរបស់គាត់គឺជាមួយទូនពេណាប៉ះជាមួយទូនពេចុងក្រោយឃើញថាទូនពេបើសិនជាមើលទៅគឺតាមកំណត់របស់ខ្ញុំទេអាចនឹងចាញ់បន្ទុកកីឡាករឃីមបូរ៉ាតែអង្គចៅក្រមកាត់សេចក្តីកាលនោះគឺកាត់សេចក្តីឲ្យទូនពេឈ្នះកីឡាករឃីមបូរ៉ាហើយក៏មានរឿងរ៉ាវប្តឹងប្តល់តាក់ទងទៅនឹងមន្ត្រីសហព័ន្ធដោយកាត់សេចក្តីឲ្យកម្ពុជាចាញ់ថៃហើយលោកអាយអាដាមតែម៉ឺនក៏បានដកបញ្ឈរជើងកីឡាករដកបញ្ឈរជើងអ្នកកាត់សេចក្តីឲ្យកីឡាករឃីមបូរ៉ាចាញ់អាហ្នឹងគឺជាសាច់រឿងមួយក្តៅកកុកទើបតែស្ងាត់អញ្ចឹងយើងងាកថយក្រោយតាក់ទងទៅនឹងកីឡាករម៉ឺនដានិងឃីមបូរ៉ាម៉ឺនដារហស្សនាមពូថៃឆែបដែលអ្នកដាក់ងារឲ្យគឺលោកគ្រូម៉ាសរីដែលជាស្ថាបនិកផ្នែកកីឡារបស់ស្ថានីយ៍ទូរទស្សន៍ CBS ឃើញថាគាត់ដាក់រហស្សនាមឲ្យពូថៃឆែបនេះមិនខុសទេហើយការចេញទៅប្រកួតភាគច្រើនគឺមិនសូវវាយស្រុកខ្មែរទេគឺវាយនៅប្រទេសថៃហើយកីឡាករដែលបាត់មុខមួយទៀតនោះគឺកីឡាករគូចប៊ុនហ៊ីមបាត់មុខឆឹងបាទគូចប៊ុនហ៊ីមហើយចំណែកឯច័ន្ទណាក៏ឃើញថាធ្វើបានល្អច័ន្ទណាស្មើណាវាយគូឯកនៅសង្វៀនអាមិចមួយថៃបានស្មើជាមួយនឹងកីឡាករថៃអញ្ចឹងឃើញថាល្អហើយការប្រកួតម្សិលមិញមាន4គូឈ្នះ1ស្មើ1និងចាញ់2ក្នុងនោះក៏មានកីឡាករម៉ឺនដាឈ្នះកីឡាករថៃនិងកីឡាករចាណាស្មើជាមួយនឹងម្ចាស់ផ្ទះថៃក្នុងតំណែងគូឯក
nâng cái là có hông chi vun chanh phần tụ cái là có thay nơi sừng viên mùi thay sô bà chém nâng cái là có rừng giỏ phoan chanh phần tụ con ông đồng nanh cú ai nơi sừng viên sô bà chém chanh cái là có cùn ủ chẳng là lấy bọc mà bọc ôn của mai khan phê dương châu từ tua sân à video cả chat ở châu lục rưu sơ này lít đã tạo tôn từ nâng bộ lô co không ai bọc cả chúc mơ bọc đau tiết thái cao bì rưu sơ phoan bọc cút chanh cái là co cun u nơi thực đây thấy ai rưu sơ phoan co nẹp bọc một tơ nơi ở sô bà chém kì xu rưu sơ phoan đa chìa lòng đập tìm mũi nơi sơ phoan mai rưu cua rưu mũi co mần mền rưu sơ phoan co bà ta cót kì chìa lòng đập tìm mũi ai bong pro đại chạm mau lục rưu sơ này lít ní cứ khuyên ta còn dây mau có ta lòng đập tìm mũi sơ phoan mai quay mần chênh lòng đập xì sơ phoan nhưng chân có mái khát phêl dân chôn tù sơ nà đuổi tỏ tên ពីទស្សនាសំឡេងរបស់បងប្រុសដែលជាពលករធ្វើចំណាកស្រុកទៅស្រុកថៃហ្នឹងតាពុកម៉ែបងប្អូនមានអារម្មណ៍បែបណាសម្រាប់ការគិតចំពោះវិស័យបដាលស្រុកខ្មែរដែលយើងដឹងស្រាប់ហើយកីឡាករល្ងីមិញឃើញថាការវាយគឺដូចយុទ្ធសាស្ត្រអស់ហើយមុនតំបងគឺយើងគិតថា กวนอูคือกีฬาก็มารูปได้หล่อได้โดยเรื่องสะพอนได้แต่ไว้คือกายปลายอ๋อหายเรื่องสะพอนเงี้ยมาไว้ไกลไอ้กวนอูเงี้ยมาประตูจึงกุ้งจังกายประกวดคือเวียตลับตลันเข้าปีกาเกิดมาเยอะจังกระทาเรื่องสะพอนจะบ้าจะปลายกระดับได้เพลิงมาคลุ้นประตูกวนอูแต่ไว้คืออ๋อเต้โดยเรื่องสะพอนชื่อเยี่ยมปลาไกลจะร้าวนาตักตีมุ้ยให้ก็อ๋อสู้จังโจตักตีใบ นั่งที่ปีเรื่องสะพอนออร์ลิงนั่งที่ปีที่ใบคือยังจอบแต่เราอ้อสู้ยังสู้เรื่องสะพอนไว้บ้านอมตะตัวสุปเปอร์แชมป์คือยังอ้อ
นะสำหรับการสำหรับตำรวจในจีดามเตะตนตอนนั้นกตาฝักหันมันจังชมสอบสไลมันเต้นสำหรับการเจนตะปูระบาดได้เพลิงเชื่อถึงเตะรือสับพ้อนให้กับชมส่งสนมโปดับปกไม้บอบโอนกงจีกอดไอยังโจรมรีคนสถาปนาต่างออกนี่เตะตนตอนนั้นใส่จะเรื่องนี้ชมกองมันเฮียนใจเอาไว้เอาไว้เลื่อนลวกกันนะครั้งจังต่อไอปกไม้บอบโอนโจรมของมันแต่ชมเตะออบอมพอดคือมีนวัดมีนกลากรการเป็นเชียร์ปีรูปเตอร์ประกวดดังบางสายกระวัดเอ็ในประเทศไทยอย่างสายกระวัดนี่สะอาดทีนะสะอาดทีมันจังคือส้มอบอซาโต้ดอกคริมโบราณนึงเหมือนน่ะจีจงกรายปลอดดาวแค่เองเรื่องกบคุณขมายปลอดดาวสมานกายกระลุกนึงจมเรียบเรียบบ้านศิลปะคุณขมายจะเกดมนายพี่โดนตาเมียนประวัติอยู่หลงเมียนประวัติต่อใจศิลปะขมายคุณแต่ละใบขนมโลกาประเทศจีนชาในขนมโลกใต้หนับตัวสาวไทยขมายคุณขมายคลั่ง